بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله تنالي ينجو دا الحديث دي بيرا دا بي تا تتيت نحن كتاب رياض الصالحين دي هاي ين تا بي جمبوك بي من سدي ام بي بيب كاتنيو جمبوك بي داي شو جمبو نحن حديث دي عن أبي هريرة رضي الله عنه قال: قال رسول الله صلى الله عليه وسلم: لا يجزي ولد والدا إلا أن يجده مملوكا فيشتريه فمعتقه. رواه مسلم. شو يمونا كان حديث نهتا النبي صلى الله عليه وسلم براب جنجان جن دمريك لا أمبي أبي هريرة رضي الله عنه بان جيتها رسول الله صلى الله عليه وسلم بان من برساتها لا يجزي ولد واردا إلا أن يجده مملوكا. كون من أي سام كون أبوك مداي روح لاي لو ترى تاي كون كون أبوك جي تيزكو كي برو سماي مون مين تيزكو تام وي تي دا جباب إسلام آن نيات آوي آي تا نو بينا دي سنكريم كات لاي روين إسلام ننا كفير هاي نا إسلام چنيه نا خلوم سنكريم رب أوك بان تيان منو تيان سامبيريا تيان تراب سمبات تيان بتيان سمبين ديتلي ارو موي كو سات بيحنا بسيم سين رب اوبان توي جي جي بحان تنقوا جن جي بحان ني هاي دل جباب اسلام آن نيات اوي كنا دل جي بحان بايب ني اسلام من آن نيات اوي سماي مون نبي محمد صلى الله عليه وسلم نوتي جي بحان دل رب اوبان بي بو كفيت دل جنيا خلان سنكريم نن جباب اسلام آن نيات اوي بان جن برسن با اسلام តប اسلام ឈ្នះទៅលើតបកាហ្វេតហើយរឹបអស់បានទាំងមនុស្សចាប់មនុស្សអញ្ចឹងអ៊ីម៉ាំគាត់មើលមេតបនោះគាត់ចាត់ចែងថាតើមនុស្សត្រូវសម្លាប់ឬមួយក៏ត្រូវធ្វើជាទេសកឬមួយក៏ត្រូវលួសជាលួយកាក់មកវិញឬក៏ប្រលែងទៅវិញដោយមិនទទួលយកសំណងអ្វីអញ្ចឹងអ្នកដឹកនាំគាត់ធ្វើការជ្រើសរើសប្រសិនបើជ្រើសរើសទៅឃើញថាអ្នកទាំងអស់នោះត្រូវធ្វើជាទេសកចឹងត្រូវ យោគណៈទាំងអស់នោះធ្វើជាទេសកដាច់ថ្លៃរបស់អ្នកអ៊ីស្លាមមកហើយសម័យមុនមានតែបើសម័យយើងនេះអត់មានទេណាមិនមែនមានន័យថាគេមកស៊ីឈ្នួលយើងមួយថ្ងៃឬក៏ពីរថ្ងៃយើងចាត់ទុកថាគេជាទេសកដាច់ថ្លៃរបស់យើងមិនអាចទេមិនបានទេណាសម័យមុនមានតែសម័យយើងនេះមិនមានទេអឺម្ដងទៀតណាឡាយាយាស៊ីវ៉ាឡាដុនវ៉ារីដានអ៊ីឡាអាយយាយាដាហូមមឡូកាន់ កូនមិនអាចសងគុណឪពុកម្ដាយរួចឡើយលុះត្រាតែកូនឃើញឪពុកគេទេសកគេអញ្ចឹងនិយាយថាគុណឪពុកម្ដាយបើធ្វើបីជាកូននេះខំសងយ៉ាងណាក៏ដោយក៏វាអត់អស់ដែរក៏វាមិនស្មើនឹងឪពុកម្ដាយធ្វើដាក់កូនដែរឪពុកម្ដាយណាគាត់ចិញ្ចឹមបីបាច់ថែរក្សាកូនរបស់គាត់ឪពុកគាត់រស់ស៊ីចិញ្ចឹមគាត់មើលការខុសត្រូវគាត់ណែនាំគាត់ធ្វើអ្វីៗគ្រប់យ៉ាងដើម្បីគ្រួសាររបស់គាត់នឹង កូនរបស់គាត់អញ្ចឹងដល់ពេលណាដែលកូននេះចង់សងគុណឪពុកម្ដាយរបស់ខ្លួនចង់សងគុណឪពុកនេះគឺសងគុណមិនរួចទេព្រោះគុណឪពុកម្ដាយគឺធំធេងមែនទែនឡើយនេះនៅពីប្រាប់អ៊ីឡាអៃយាយាហូមមឡូកានលុះត្រាតែកូនឃើញឪពុកជាទីសកគេឧទាហរណ៍ថាបើឪពុករបស់ខ្លួនជាទីសកណាមិនអាចនឹងធ្វើអ្វីបានដល់ខ្លួនឯងទេព្រោះទីសកធ្វើសម្រាប់ចវាយញាតិរបស់ខ្លួនអ្វីៗគ្រប់យ៉ាងគឺសម្រាប់ចវាយញាតិទាំងអស់ រោគស៊ីក៏ដោយធ្វើការងារក៏ដោយគឺសម្រាប់ចវាយគ្នាទាំងអស់មិនមែនរោគស៊ីដើម្បីយកមកទុកខ្លួនឯងអត់ទេព្រោះធ្វើការឲ្យចវាយនេះរបស់ខ្លួនហ្វាយស្តារីយ៉ូហ្វាយូអតិកាអរួចក៏ទិញហើយដោះលែងឲ្យមានសិទ្ធិសេរីភាពមានន័យថាប្រសិនបើកូនឃើញឪពុកស្ថិតនៅក្នុងស្ថានភាពបែបនេះណាចង់ធ្វើល្អដាក់ឪពុករបស់ខ្លួនប្រសិនបើមានលុយទិញឪពុក ណាតែងពីចវាយនីឧទាហរណ៍តើបើចវាយគាត់លក់ទេសកដែលជាឪពុករបស់ខ្លួនចំនួនប្រមាណឧទាហរណ៍តើចំនួនប៉ុណ្ណេះឬក៏ប៉ុណ្ណោះទៅអញ្ចឹងនៅពេលណាដែលកូនគាត់មានលទ្ធភាពទិញឪពុករបស់គាត់ហើយដោះលែងឪពុកឲ្យមានសិទ្ធិសេរីភាពនោះបានកូនសងគុណឪពុកម្ដាយរួចសបបានកូនចង់និយាយថាគុណឪពុកម្ដាយវាធំធ្វើយ៉ាងណាក៏រួចដែរណាក៏មិនស្មើនឹងគុណឪពុកម្ដាយចំពោះកូនដែរអញ្ចឹងតើតែកូននេះឃើញឪពុកម្ដាយរបស់ខ្លួន
ចឹងក្នុងហាឌីសនេះបង្ហាញថាយើងត្រូវតែធ្វើល្អដាក់ឪពុករបស់យើងម្ដាយរបស់យើងពីព្រោះគាត់មានតួនាទីថែរក្សាចិញ្ចឹមបីបាច់យើងជាកូនរបស់គាត់ឪពុកដែលនិយាយមិនចឹងគាត់រកស៊ីញ៉ាំមើលការខុសត្រូវការងារផ្សេងផ្សេងគឺលើឪពុកហើយគាត់ទទួលខុសត្រូវទៅលើកូនរបស់គាត់និងគ្រួសាររបស់គាត់ឯម្ដាយក៏អញ្ចឹងដែរគាត់មានតួនាទីមើលការខុសត្រូវទៅលើកូនរបស់គាត់ទៅលើសមាជិកណាដែលក្រោមអាវ៉ាតរបស់គាត់ដែរអញ្ចឹងកូនត្រូវតែធ្វើល្អដាក់ឪពុកម្ដាយរបស់ខ្លួនឪពុកម្ដាយធម្មតាមិនចង់ឲ្យកូនអាក្រក់ទេណាចង់ឲ្យតែកូនល្អចង់ឲ្យតែកូននឹងមានសីលធម៌ចង់តែឲ្យតែកូននឹងចេះដឹងនៅក្នុងសង្គមពួកឪពុកខំរោខំគ្រប់គុំក្នុងគ្រួសារអញ្ចឹងឲ្យកូនរៀនសូត្រឲ្យកូនធ្វើអ្វីៗដែលដែលជាប្រការល្អហើយឲ្យក្លាយជាមនុស្សល្អអញ្ចឹងយើងជាកូននេះត្រូវតែដឹងគុណឪពុកម្ដាយរបស់យើងណាមិនត្រូវរំលងគុណមិនត្រូវទៅហៅថាធ្វើអ្វីដែលឪពុកម្ដាយរបស់យើងប្របាចិត្តនោះទេហាដាវ៉ាសលឡោះអាឡានាប៊ីណាមូហាម៉ាត់وعلى آله وصحبه وسلم عليكم ورحمة الله وبركاته.